សង្គ្រាមការទូតលើឆាអន្តរជាតិនឹងខំប្រឹងនិយាយខំប្រឹងសម្ដែងប្រាប់គេហ្នឹងណាប៉ុណ្្នឹងហើយនៅតែអត់ទាន់ដឹងណានៃផងញាតិញោមអត់ទាន់ដឹងណានៃផងហើយចុះឯងអង្គុយសូត្រតែផ្លុំឲ្យទៅធូបសោះសូមឲ្យបានវិញឥឡូវមាននិយាយណានោះចាស់ហើយគាត់វិញផងក៏មិនដឹងនៅតែមានអ្នកជឿអញ្ចឹងមិនថាស្រុកខ្មែរនៅតែមានអ្នកជឿរឿងទាំងអស់ហ្នឹងញាតិញោមនៅតែមានអ្នកជឿរឿងទាំងអស់ហ្នឹងអញ្ចឹងនិយាយណាម្នាក់នោះនិយាយទៅគេថាលោកបៀតបៀននិយាយហ្នឹងតែបើមិនថាទេវានៅតែមានអ្នកល្ងងជឿតាមអញ្ចឹងទៅឯណានៃមុខប្រាសាទអង្គរវត្តនឹងបើកសោចក្រវាលទៀមទាឲ្យខាងប្រទេសសៀមនឹងបកគលទឹកដីឲ្យខ្មែរវិញសូត្របើកចក្រវាលថ្ងៃហ្នឹងស្អែកឡើងទូកុងតឺន័រមកឡើងមិនចេះតិចនៅខាងថ្មដារហូតដល់ឥឡូវអត់ទាន់ដកទៅវិញផងអាត្មាថាបើនៅចិត្តអូយាយបិទសោចក្រវាលវិញទៅប្រសិនបើសូត្រវាបើកមកមែនណាអាត្មាឥឡូវសូត្របិទវិញទូកុងតឺន័រមកច្រើនដល់ហើយគ្រាន់តែអានេះគាត់តែស្ដាប់ទៅវារៀងចំអន់អីឲ្យប៉ុណ្្នឹងតែបើគិតឲ្យមែនទេណាញាតិញោមគិតថាកន្លែងទៅនេះវាគ្រាន់តែជាជំនឿទេអត់អាចជួយអីបានទេញាតិញោមដល់រាបណាស្រុកទេសយើងប្រជាពលរដ្ឋមិនចេះដឹងប្រជាពលរដ្ឋមិនខ្លាំងរដ្ឋាភិបាលមិនខ្លាំងអត់អាចគ្រប់គ្រងការពារទឹកដីនេះបានទេងាកមកមើលអាត្មាវិញមកញោមអើយងាកមកមើលព្រះអង្គវិស័យត្រូវចាំថាប្រទេសមួយនេះបើរដ្ឋាភិបាលមិនខ្លាំងប្រជាពលរដ្ឋមិនខ្លាំងការទូតមិនខ្លាំងទំនើបកម្មសពាវុធមិនខ្លាំងមិនអាចការពារដែនដីនេះបានទេហើយញោមមើលទៅសង្ឃឹមយុវជនយុវតីដែលជាទំពាំងស្នងរស័យមួយចំនួនវាកំពុងបែកស្លុយអាខ្លះក៏ជក់ថ្នាំឲ្យបែកឲ្យពេញទៅវាលទៅញោមអើយចង់បាត់ចង់កវីលោកហ្នឹងហើយអាចក់ក៏ជក់ហើយអាខ្លះទៀតហ្នឹងទៅរំបែកស្លុយគិតតែពីរឿងផឹកគិតតែពីរឿងស៊ីហើយបើថាប្រុសវាផឹកវាស៊ីមកជុំមកស្រីខ្លះហ្នឹងថាអញ្ចេះចុះពុកញីវាយគ្នាទៅដើមទៅប្រុសញោមយុវជនយុវតីអាលុយពីអញ្ចឹងទៅហើយការពារទឹកដីបានទេកុំថាឡើយទៀមទាដីពីគេវិញការពារអាដីកំពុងតែនៅនឹងឲ្យគង់វងមិនទាំងបានផងបើវាល្ងងយ៉ាងហ្នឹងវាស្វឹងយ៉ាងហ្នឹងជួយជាតិតែមិនមែនទេញោមណាជួយជាតិបានទេអាចក់ក៏ជក់អាផឹកក៏ផឹកជិះម៉ូតូឲ្យវាក្លាហានណាញោមក្លាហានចង់វែងក្មេងប្រាប់ឲ្យរត់ទៅណាវាក្លាហានតែរឿងផឹកតែរឿងស៊ីជិះម៉ូតូដើរកាប់ចាក់គ្នាប៉ែឡាយប៉ោឡោហើយមានវីដេអូមួយនោះតែអាត្មាលឺពាក្យហ្នឹងហើយវាឈឺចិត្តអញអត់នៅចិត្តទេនៅចិត្តអីលេងគុំតិចមួយយីលោកអីបុហើយមានទោសៈអាត្មាមិនបានប្រកាសថាអាត្មាអស់ទោសៈជាមួយទេតែចេញមកភ្លើអញ្ចឹងមានតែចាត់ការហេមិនតែដំវាយដំច្រំធ្វើអីទេណាជាសារដាស់តឿនជាការបញ្ញាខ្លះផងគេប្រើពាក្យមួយម៉ាត់គេប្រើពាក្យថាសង្គ្រាមណាមើលផ្អាកចូលលុយទេសសិនមើលញោមគាត់ថាសង្គ្រាមណាញោមអាអូនហ្នឹងវាថាខ្ញុំសង្គ្រាមខ្ញុំមិនឈឺចាប់ដូចមកលេងសង្គ្រាមគេអត់ដាក់បាក់ឲ្យរំទេញោមមើលមានកូនចៅម៉ាក់ហ្នឹងមើលវាមែនទេសំដីអញ្ចឹងក៏វាពោលចេញវាថាសង្គ្រាមបាញ់ណាបាញ់ណីខ្ញុំមិនឈឺចាប់ទេខ្ញុំឈឺចាប់បំផុតពេលដែលមកលេងសង្គ្រាមគេអត់ដាក់បាក់ឲ្យរំនេះញោមមើលសំដីពីលាប៉ែឡាយអញ្ចឹងវាចេះនិយាយចេញមិនមែនក្មេងទាំងអស់វាសិតតែមានគំនិតអញ្ចឹងទេប៉ុន្តែក្មេងណាដែលវាពោលសំដីដោយភ្លីភ្លើបែបហ្នឹងក្មេងហ្នឹងជាក្មេងអាក្រក់គូមានវិធានការចាត់ការទៅតាមផ្លូវច្បាប់អញ្ចឹងបានអាត្មារាល់ថ្ងៃក្នុងចិត្តប្រាប់ញាតិញោមត្រង់ឲ្យមានចិត្តសប្បាយអីអត់ទេញោមអត់ទាន់មានចិត្តសប្បាយស្រឡះខ្លួនអីសោះព្រោះអីពីព្រោះអាណិតកងទ័ពដែលកំពុងឈោជើងការពារតាមបន្ទាត់ព្រំដែននោះកំពុងឈោជើងយ៉ាងសស្រាក់ស្រាំក្តៅហើយអាត្មានឹងឧបត្ថម្ភចិត្តតែព្យាយាមឧបត្ថម្ភទឹកឧបត្ថម្ភស្បៀងទៅតាមលទ្ធភាពនឹងតាំងពីសម្បូររហូតដល់ឥឡូវឡើងក្រទៅហើយលោកមិនក៏មិនមានតែគាត់ថាខ្លួនឯងទេសនាបានទៅព្យាយាមឧបត្ថម្ភកងទ័ពសប្បុរសជនចូលរួមតាមអាត្មាក៏ព្យាយាមឧបត្ថម្ភស្បៀងអីជូនកងទ័ពទៅដល់ឥឡូវហ្នឹងវាខ្សោះទាំងខ្លួនឯងទៅទៀតផងប៉ុន្តែនៅតែព្យាយាមជួយតែហ៊ានអញ្ចឹងឃើញទេតែហ៊ាននោះពុះពៀឧបសគ្គការពារទឹកដីដល់តែអាក្មេងចង្រៃវាពោលពាក្យថាសង្គ្រាមបាញ់គ្នាខ្ញុំមិនឈឺចាប់ខ្ញុំឈឺចាប់អាមកលេងសង្គ្រាមគេអត់ដាក់បាសឲ្យរំអូកុំញាតិញោមកុំណាអាត្មាសូមប្រាប់កុំសូវនាំគ្នាផឹកកុំសូវនាំគ្នាផឹកស៊ីចាក់បាសជ្រៀងអាឡូឡាសបាយខ្លាំងពេកយើងកំពុងតែសបាយហើយតែកងទ័ពជួមុខឯណោក្តៅណាស់ស្រេកណាស់ឃ្លានណាស់អាត្មាពេលខ្លះទេសនាបានផ្ញើឲ្យ40ម៉ឺន30ម៉ឺន20ម៉ឺនឲ្យគាត់ទិញម្ហូបទិញសាច់ណាដែលគាត់អាចពិសាបានឲ្យមានកម្លាំងបន្តិចសុកចិត្តបេះពីមាត់បរត់ពីកក៏មានដែរជូនដល់កងទ័ពហ្នឹងហើយអញ្ចឹងបានអាត្មាថាឥឡូវយើងក៏លេងមើលមកវិញមើលយើងរាល់គ្នាដែលកំពុងមកអង្គុយស្ដាប់អាត្មាទេសនាបានណាកំពុងនៅក្នុងទីនេះណាសូមឲ្យញាតិញោមបានជ្រាបថាអាចមកអង្គុយសុកបានដោយសារ
តែហ៊ានកំពុងតែការពារយើងទេតើហើយប្រសិនបើអត់មានតែហ៊ានការពារទេញោមស្មានតែអង្គុយនឹងសុកកគូតមែនអត់អង្គុយមិនសុកទេគ្រាន់តែក្របថ្ងៃមុនធ្លាក់នៅខាងបទីភ្នំតូចម្នាក់រត់ឲ្យស្ងាត់សាបឹងរាំងអត់មានអ្នកលក់អីវ៉ាន់ខ្លាចងាប់ណាស់ក៏ខ្លាចនេះគុណមិនខ្លាចយ៉ាងម៉េចពេល50បោះកូរ៉េខាងត្បូងវាហោះមកទម្លាក់គ្រាប់អាត្មាថាកុំភ័យអារឹងងាប់ហ្នឹងវាកុំភ័យហើយវាមកអញ្ចឹងវាចង់បំបាក់ស្មារតីយើងឲ្យយើងនឹងឯងរត់ទៅវាខាតអ្នកណាមិនមែនខាតថៃទេណាខាតខ្មែរនេះខាតមីងអ៊ំមៀបងប្អូនទាំងអស់គ្នានេះតាខ្លាចគ្រាប់ខ្លាចកភ្លើងហើយហ៊ានទៅលក់ដូរឯងអត់ទេនិយាយពីលក់ដូរភ្នែកនៅណែភ្នែកនៅវាចឹងកឃើញទេអាហ្នឹងអញ្ចឹងដូច្នេះជាសារដាស់តឿនមានកូនមានចៅប្រាប់កុំឲ្យសបាយហួសមៀតស្រុកទេសយើងកំពុងតែជួបនៅវិបត្តិឲ្យមានបេះដូងស្មោះឲ្យមានបេះដូងចេះស្រឡាញ់ជាតិមាតុភូមិផងតោះនេះញាតិញោមមានកូនមានចៅប្រាប់ណែអូនអង្គុយស្ដាប់លោកអូនអង្គុយស្ដាប់លោកក៏ចឹងដែរណាកូនណាកុំសូវភ្លើតភ្លើនឬទេកុំទម្លាប់ឃើញចាស់ណាផឹកឃើញចាស់ណាលេងល្បែងកុំទៅគៀកដាក់បានទេលើទេអូនចាស់ណាផឹកចាស់ណាល្បែងចាស់ណាចាំថាឲ្យទេមែនតាកុំទៅចិត្តឬទេហើយបើប្អូនឃើញហើយកុំយកគំរូតាមដាក់បានទេហើយត្រូវធ្វើខ្លួនឲ្យមានតម្លៃខំប្រឹងរៀនកូនខំប្រឹងរៀនឲ្យคล้ายទៅជាសសរទ្រុងជាតិយ៉ាងរឹងមាំកុំទៅពឹងចាស់ឥឡូវទៅវិញអស់ហើយចិត្តលាយើងទៅវិញហើយអញ្ចឹងមានតែយើងក្មេងដែលជាទំពាំងស្នំរស័យដែលជាសសរទ្រុងអនាគតសសរទ្រុងប្រទេសជាតិដើម្បីអាចคล้ายទៅជាសសរដ៏រឹងមាំបានខំប្រឹងរៀនកុំជក់ទូរស័ព្ទកុំជក់ហ្គេមកុំជក់ថ្នាំកុំសេពគប់មិត្តអាក្រក់ព្យាយាមខំប្រឹងរៀនសូត្រទៅអាចជួយជាតិនឹងបានដំបូងបំផុតកុំទាន់ចង់ជួយជាតិត្រូវជួយខ្លួនឯងសិនដាក់បានទេញោមមានកូនមានចៅដាក់បានអូនអ្នកខ្លះខ្ញុំចង់ជួយជាតិប៉ុន្តែអត់ដែររៀនទេខ្ជិលជួយជាតិអ្ហ្មិចណាគេតិចមើលចង់ជួយជាតិវាតល់តែយើងវាខ្លាំងមានចំណេះចេះដឹងបើយើងអត់មានចំណេះចេះដឹងផងទៅជួយជាតិអ្ហ្មិចមានតែបំផ្លាញជាតិអានឹងចង់បញ្ជាក់ឲ្យញាតិញោមបានដឹងចឹងអញ្ចឹងសរុបមកវិញចង់បញ្ជាក់ថារាល់ដែនដីដែលតែហ៊ានកំពុងតែឈរជើងការពារហ្នឹងអត់មានពួកបារមីណាផ្លូវក្នុងណាទៅជួយច្បាំងទេវាគ្មានបារមីណាពួកផ្លូវក្នុងណាទៅទប់ក្រប F16 បានទេគ្មានបារមីណាវាទៅទប់ក្រប40មីលីម៉ែត្រ150មីលីម៉ែត្រអាក្របផ្លោនឹងមកបានទេប៉ុន្តែបុគ្គលដែលក្លាហានការពារទាំងយប់ទាំងថ្ងៃគឺបានដល់កងកម្លាំងការពារទាំងឡានទាំងវរៈនគរបាលជាតិទាំងវរៈកងទ័ពជូមុខសិតតែអ្នកបានលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីជាតិមាតុភូមិដូច្នេះយើងនៅខាងក្រោយពុំគូប្រងើយកន្តើយឡើយត្រូវមានស្មារតីស្ដាប់បានទេចឹងញាតិញោមទាំងអស់គ្នាអញ្ចឹងចូលនៅក្នុងន័យធម៌វិញថាពេលវេលានៃការសម្លឹងមើលគ្នាក្នុងពេលនេះជាពេលវេលាមួយដែលកំពុងបង្ហាញថាយើងគ្រប់គ្នានឹងលាគ្នាទៅនៅពេលណាមួយប្រសិនបើខ្លួនឯងឈឺធ្ងន់ដឹងតែខ្លួនឯងនឹងតែមិនរស់ទេដឹងរាងកាយចុកសៅខ្លាំងយើងអាចហៅកូនហៅចៅហៅប្រពន្ធមកចិត្តហើយផ្ដាំផ្ញើលាគ្នាបានប៉ុន្តែសេចក្តីស្លាប់ខ្លះពេលដែលវាចូលមកដល់វាមិនបានប្រាប់ទុកមុនទេហើយកុំគិតថាតើតែ66បានស្លាប់តើតែ7ជាងបានស្លាប់8ជាងបានស្លាប់អត់ទេក្មេងក៏ដោយក៏អាចស្លាប់បានដែរឲ្យតែហេតុនៃសេចក្តីស្លាប់មានហើយសេចក្តីស្លាប់ខ្លះវាមិនមែនកើតឡើងព្រោះកម្មពីអតីតឲ្យផលទេណាសេចក្តីស្លាប់ខ្លះកើតចេញពីកម្មបច្ចុប្បន្នផឹកខ្លាំងពេកប្រៃខ្លាំងពេកផ្អែមខ្លាំងពេកខ្លាញ់ខ្លាំងពេកស្រាខ្លាំងពេកស្អីទៀតលើកទៀតមកខ្ញុំលើកទៀតមកជក់ខ្លាំងពេកអាហ្នឹងសិតតែហេតុនាំឲ្យអាយុខ្លីហើយជិះម៉ូតូប្រហើនពេកជួនកាលឡានគេទុកចោលអានោះជិះទៅបុកបាក់កលេងអញ្ចឹងទៅលឿនឃើញទេនេះក៏ជាហេតុនាំឲ្យមានអាយុខ្លីដែរតែទោះបីជាយ៉ាងណាក៏ដោយប្រសិនបើយើងដឹងថាយើងទីបំផុតវាគង់តែដល់នៅសេចក្តីស្លាប់គ្រប់គ្នាទេទាំងអាត្មាក្តីទាំងញាតិញោមដែលកំពុងស្ដាប់នេះសិតតែអ្នកត្រូវតែស្លាប់នៅថ្ងៃខាងមុខទេសូមមានស្មារតីធ្វើសេចក្តីល្អតោះនេះញាតិញោមណាកុំឲ្យព្យាយាមប្រព្រឹត្តអបាយមុខស្រីស្រាលបែងពាលីអាវ៉ាសែហើយរឿងលបែងនេះមួយអាត្មាប្រាប់ដាស់តឿនទាំងចាស់ទាំងក្មេងមូលហេតុដែលក្រដោយសារលបែងហ្នឹងតើតោះនេះញោមអ្នកចាក់ឆ្នោតនេះមួយចង់ថាឲ្យទេថាទៅបើចង់អ្នកចាក់ឆ្នោតអ្នកបានផ្លិតនឹង2អ្នកផឹកនេះ3អត់អាចចម្រើនបានទេញោមដែលឃើញអ្នកណាមានដោយសារលបែងទេអ្នកចាក់ឆ្នោតទាំងចង់មើលមុខលោកទេព្រោះចំលោកថាចាក់លុយអាចសោះណែកុំតន់ខឹងនឹងអាត្មាជួយពិសេសថាទៅសើចសំឲ្យមុខឡើងក្រហមកុំតន់ខឹងនឹងលោកអារឿងលោកនិយាយរឿងស្រីរឿងស្រារឿងលបែងញោមត្រូវដឹងថាមិនត្រូវដឹងថាញោមសាកពិចារណាមើលមាននរណាមានកំណើតដោយសារលបែងទេ
អត់ទេមែនទេអ្នកលេងល្បែងអីក៏ដោយលូតូក៏ដោយឆ្នោតក៏ដោយលេងប៊ីក៏ដោយនិយាយរួមឲ្យតែល្បែងភ្នល់សិតតែអត់កំណើតគ្មានអ្នកណាខ្លាយទៅជាមហាសេដ្ឋីដោយសារល្បែងទេប៉ុន្តែបើអ្នកបង្កើតល្បែងអាចទៅជាសេដ្ឋីបានដាក់អាត្មាឲ្យតន់ណាគ្មាននរណាមួយមានដោយសារល្បែងទេតែអ្នកបង្កើតល្បែងអាចខ្លាយទៅជាអ្នកមានជាសេដ្ឋីបានហើយក៏គ្មាននរណាសុខភាពល្អដោយសារផឹកស្រាដែរតែអ្នកដែលមានសុខភាពល្អគឺអ្នកបង្កើតស្រាហើយមិនផឹកខ្ញុំចាំទៅមើលអ្នកបង្កើតស្រាឲ្យយើងផឹកហ្នឹងគេមិនដែលផឹកទេភាគច្រើនអ្នកបិទស្រាក៏ចឹងដែរឥឡូវកុំថាលោកនិយាយឥឡូវពិចារណាមើលបើមានមិនអត់ទេវានៅតែមានអ្នកផឹកអ្នកបិទស្រានៅតែផឹកចឹងប៉ុន្តែដល់ច្រើនគឺអាអត់សូវឃើញសវឹងតែអ្នកទិញស្រាយកទៅផឹកពលលែងងាប់ចំពេញភូមិហើយចាប់ដឹងថាចាក់លុយគេសោះលេងលុយគេសោះផឹកលុយគេសោះហើយលោកឯងនឹងក៏ចេះដឹងម្លេះក្រែងលោកវាស្ដាប់តាមព្រះអង្គវិស័យវាសោះលុយខ្លះហេខ្លះទៀតញៀននឹងឆ្នោតញៀនលបែងច្រើនពេកទៅមហូបស៊ីចុកដុកតាពីមិនសូវឆ្ងាញ់ប្រហែលទេណាមែនទេសុកចិត្តដាក់ឯងមកចង្អាមបលឹមឡើងនឹងយល់សពអីចេះយកមិញដល់តែយល់សពពិចារណាវាមិនច្បាស់ដល់ដើរទៅស្រាប់តែឃើញអាកំប៉ុងជើងធុកវាចេញកងងលេខ0មកអាយ៉ាសរោហ่ะកាត់លេខចុះកាត់លេខឡើងអុកមួយលេខ20ម៉ឺនដល់វាចេញមកស៊ីទាំងអស់អាពេលទៅចាក់មុខឡើងញឹមដល់តែពេលឆ្នោតចេញហើយមុខឡើងកញ្ចប់ឃើញទេហើយញោមមើលអក្សរឆ្នោតគេស៊ីមិនឆជំនោឆ្នោដាក់ស្រោឆ្នោនឹងតឆ្នោតដល់តែពេលញោមសាកលុបជំនោចេញមើលឆអោឆោតឆោតឆ្នោតហ្នឹងមកពីពាក្យថាឆោតអ្នកណាអ្នកឆោតអ្នកចាក់ហ្នឹងឯងញោមញោមសាកមើលមេឆ្នោតមើលផ្ទះមេឆ្នោតនឹងមើលផ្ទះអ្នកចាក់ឆ្នោតមេឆ្នោតវាក្រាន់ដើរជាងអ្នកចាក់ឆ្នោតផ្សងសំណាងគេទៅ100លេខចាក់រាប់ពាន់រាប់ម៉ឺនរាប់លានអ្នកអញ្ចឹងគេឲ្យយើងត្រូវ50ម៉ឺនម្ដងត្រូវ1លានម្ដងអកគេខុបអាត្រូវអាឈ្នះលបាយនិយាយពីថាអូល្បីខ្យល់ចាយត្រូវ1លានល្ងាច1លាន2លានប៉ុន្តែអាដីពីក្រោយហ្នឹងច្រាប់អស់ហើយចង់ថាឲ្យមែនតាហើយលោកថាឲ្យទៅគេថាលោកគេខិលលោកនឹងវាចំពេកលោកនឹងទេសនាតែអញ្ចឹងបានគេមិនចូលចិត្តអាត្មាមិនបានឲ្យញោមណាមកឆ្លាញ់អាត្មាទេនិយាយស៊ីនហ្មងញោមប្រសិនបើអាត្មាទេសនាអាឡ័យតែខ្លាចញាតិញោមស្អប់ហើយចង់ឲ្យឆ្លាញ់អាត្មាមិននិយាយរឿងណាប៉ះពាល់ទេហើយនិយាយពាក្យណារឿងណាដែលប៉ះពាល់រឿងឆ្នោតរឿងល្បាយរឿងជំនឿប្រទេសដាស់ត្រូវគេបោកឲ្យដើមហ្នឹងនិយាយពាក្យហ្នឹងបើសិនញោមអាចកែប្រែតាមជ្រួញពិសីបានញោមនឹងទទួលបាននូវជីវិតរុងរឿងណាតោះនេះញោមអ្នកខ្លះចងកដោយសារល្បែងគ្រោះថ្នាក់ចរាចរណ៍ដោយសារស្វឹងត្រូវជំពាក់គេបលបំណុលដោយសារល្បែងឃើញទេឥឡូវមែននេះក៏អត់ទៅនឹងនិយាយស៊ីនចឹងទៅហ្មងមិនដឹងធ្វើល្មិចញាតិញោមហើយកុំទៅវក់ជាមួយនឹងអបាយមុខទាំងអស់នឹងអីស្រីស្រាលបែងទាំងអស់ហ្នឹងព្រះអង្គសម្ដែងថាបងរស់អ្នកលេងលបែង3ប្រការលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយធ្វើទ្របខ្លួនមានឲ្យអន់តាំងរាយកាលបែងទាំងឡាយនាំឲ្យវិនាងក្នុងពុទ្ធសាសនានឹងសម្ដែងយ៉ាងច្បាស់តែពួកអ្នកផឹកមិនចូលចិត្តទេពួកអ្នកល្បែងក៏មិនចូលចិត្តអាត្មាដែរប៉ុន្តែនៅពេលណាដែលចាប់ដើមក្រវាតាមតន់ជន់កកហើយបានអាខ្លះដល់ខ្លួនទៀតវាវក់នឹងល្បែងមែនទេទៅវាគ្មានដឹងថាក្រវាតាមតន់ទៅទៀតអាខ្មោចឆ្នោតវាតោមែនទៅមិនដឹងថាអាខ្លួនឯងវាក្រដោយសាររឿងអញ្ចឹងមនុស្សអត់កំណត់អត់កំណើតមិនអាចកើតទ្រព្យសម្បត្តិបានទេអញ្ចឹងអង្គុយតែបាយបន់បួងសួងចង់មានវាគ្មាននរណាមានដោយសារល្បែងទេកុំទៅឆោតពេកនោះបាយបន់ណាបួងសួងសុំគ្មានអ្វីដែលវាធ្លាក់ពីលើមេឃក្រៅពីដំណាក់ទឹកភ្លៀងទេញោមគូបើកចិត្តបើកគំនិតហើយគិតក្នុងភាពជាមនុស្សចាស់ទុំកុំគិតទៅតាមអតណ្ហាប្រាថ្នាចង់បានចេះចង់បានចង់ហ្នឹងបានអាត្មាចេះតែនិយាយតែកូនណាកុំទេអញ្ចឹងខ្លាចគេស្អប់ហើយយូរស្អប់មកធ្វើអីហើយយូរស្រឡាញ់មកធ្វើអីបើអ្នកដឹងការពិតហើយមិនហ៊ានប្រាប់ពីការពិតដោយខ្លាចគេស្អប់ហើយបំណងចង់ឲ្យគេស្រឡាញ់ណាហើយអត់ពលការពិតប្រាប់មនុស្សនេះជាមនុស្សអាត្មានិយមណាតែបានទេញាតិញោមអញ្ចឹងស្ដាប់ហើយគូកែទៅអារឿងផឹកអារឿងស៊ីវាល្មមហើយមិនដឹងប្រហែលឆ្នាំហើយទេលបែងនេះមួយស្រានេះពីរហ្នឹងមិនដែលឃើញអាណាវាចម្រើនដោយសាររឿងអស់ហ្នឹងផងហ្នឹងអញ្ចឹងហើយទីបំផុតសេចក្តីស្លាប់ចូលមកដល់អត់មានបំជាទីពឹងហើយមានតែរឿងអាក្រក់ដែលជាការចងចាំមិនល្អ
អញ្ចឹងពេលវេលាយើងតិចតួចណាញាតិញោមណាការរស់នៅរបស់យើងអត់ច្រើនទេដោយអាត្មាផ្ទាល់អីហ្នឹងជាងពាក់កណ្ដាល60ហើយចិត្តងាប់ដែរហើយណាចិត្តសកត់ទៅវិញហើយណារស់នៅមិនយូរទេគេទៅចូល31ចប់ចូលចប់ពីនឹងទៅចូល32អីមើលអាយុច្រើនហើយណាតែគុណនៅក្មេងបើធៀបជាមួយញោមអាយុ60អាត្មាក្មេងជាង30ឆ្នាំមែនទេហើយបើគិតជាមួយអ្នកខ្លះអាយុ17អាត្មាចាស់ហើយមែនជាការបង្ហាញថាដំណើរនៃសេចក្តីស្លាប់វាមកម្ដងបន្តិចហើយអត់ប្រាប់យើងទេវាមិនដែលប្រាប់យើងទេឲ្យតែដល់ហេតុមានកម្លាំងគ្រប់គ្រាន់ត្រូវមកផ្ដាច់ជីវតិន្ទ្រីអ្នកនឹងត្រូវតែស្លាប់មែនញាតិញោមហើយតែត្រូវស្លាប់ហើយអត់មានទៅរកគ្រូព្រះអាទិទេពអ្នកមានបុណ្យបារមីណាមកជួយឲ្យខ្ញុំនឹងកុំឲ្យស្លាប់ពុំមានទេព្រោះជីវិតរបស់យើងនេះរស់នៅអាស្រ័យទៅលើកម្មដែលខ្លួនបានសាងហើយចិត្តទៅ76លើមួយឆ្នាំផងណាតាមពិតហ្នឹងសម័យឥឡូវអាយុ75ឆ្នាំតែលោកគ្រូអាចារ្យដល់76ហ្នឹងជាបុណ្យហើយណាញាតិញោមណាអញ្ចឹងបានក្នុងពុទ្ធសាសនានេះលោកនិយាយអំពីរឿងស្លាប់ដោយអស់បុណ្យវាមានស្លាប់កាលមរណៈនិងអកាលមរណៈញាតិញោមក្នុងពុទ្ធសាសនានេះសម្ដែងអំពីសេចក្តីស្លាប់ពីរយ៉ាងមួយស្លាប់ដោយត្រូវតាមកាលមួយស្លាប់មិនត្រូវតាមកាលស្លាប់ដោយត្រូវតាមកាលដូចសប្តាហ៍ថ្ងៃហ្នឹងមនុស្សអាយុ75ឆ្នាំដល់នៅសេចក្តីស្លាប់ពុទ្ធសករាជកន្លងទៅ100ឆ្នាំឥឡូវយើងឆ្នាំនេះចូល70ត្រឹមថ្ងៃ100ខែពិសាដល់2570ហ្នឹងហើយអញ្ចឹងសល់30ឆ្នាំទៀតបានអាយុថយមកសល់ត្រឹម74ហ្នឹងហើយអញ្ចឹងកំណត់អាយុកាលនៃមនុស្សក្នុងសម័យឥឡូវនេះគឺអាយុត្រឹម75ឆ្នាំតែបើជនរូបណាដែលគាត់សាងកម្មល្អរស់នៅ76 77ដល់7ដល់8ដល់9ដល់100អានេះគឺជាបុណ្យរបស់គាត់តើបានទេញាតិញោមជាបុណ្យរបស់គាត់តែបើជនរូបខ្លះត្រឹមអាយុ75ឆ្នាំហ្នឹងគាត់ដល់នៅសេចក្តីស្លាប់នេះឈ្មោះថាស្លាប់ត្រូវទៅតាមកាលប៉ុន្តែដូចញោមភៀនអញ្ចឹងស្រាប់តែគាត់ត្រូវស្លាប់ក្នុងជនអាយុ66ឆ្នាំដោយរោគ67ឆ្នាំអាត្មាច្រឡំម្សិលមិញនៅ66អស់47ឃើញតែ66អញ្ចឹងប្រសិនបើអាយុ40ជាងស្លាប់60ជាងស្លាប់ឬក៏ត្រឹម74ឆ្នាំហើយស្លាប់នេះឈ្មោះថាអកាលមរណៈឬជនខ្លះទៀតហ្នឹងត្រូវជួបអបត្តវហេតុជួបគ្រោះថ្នាក់ចរាចរណ៍ដោយថ្ងៃមុនអាត្មាហ្នឹងគេថាឡានបុកគោថាឡានអត់បុកគោទេគោវារត់ចូលឡានអាត្មាថាសំណាងហើយឡានហ្នឹងអាត្មាមិនដែលមានឡានខ្លួនឯងជិះផងជួលតែឡានគេហ្នឹងបើសិនជាឧទាហរណ៍មានញោមណាគេចិត្តល្អគេប្រគេនឡានអីឲ្យលោកហ្នឹងបែបក្រំគ្រាងាប់ក្រំគ្រាអាឡានខូចហ្នឹងឯងហើយមិនតិចណាញោមជិះមួយថ្ងៃដីរាប់រយគីឡូមួយថ្ងៃ700គីឡូទៅមក700គីឡូ800គីឡូ500គីឡូជាងរាល់ថ្ងៃទេសនាតាមខេត្តហ្នឹងហើយអញ្ចឹងប៉ុន្តែដល់ពេលហេតុមិនត្រូវស្លាប់អត់ស្លាប់តែបើហេតុហ្នឹងត្រូវមកហេតុសេចក្តីស្លាប់វាមានកម្លាំងឯកម្មអកុសលវាមានកម្លាំងមកផ្ដាច់ជីវតិន្ទ្រីមិនចាំបាច់បុកគោទេមិនចាំបាច់គោរត់ចូលឡានទេរេចកោតតាបន្តិចធ្លាក់តាបលាយបុកតាទ្រុងផ្លូវហ្នឹងងាប់ទាំងអស់តោះណាញោមរឿងស្លាប់ហ្នឹងណាសូមញាតិញោមទាំងឡាយបានទៀតថាមិនមែនមានចំពោះតែកុហកទេលោកសង្ឃក៏ត្រូវស្លាប់ដែរហើយបើលោកត្រូវស្លាប់ដែរយើងទៅរកលោកឲ្យជួយផុតពីស្លាប់អីម៉េចញោមលោកក៏ត្រូវសកត់ដែរលោកក៏ត្រូវស្លាប់ដែរហើយបើលោកត្រូវសកត់ត្រូវស្លាប់ដែរញោមទៅឲ្យលោកជួយឲ្យផុតពីសេចក្តីស្លាប់ហ្នឹងវាជារឿងឆោតលងងណាជារឿងយល់មិនត្រឹមត្រូវទេដូច្នេះមានតែយើងទេទៅអាចសង្គ្រោះខ្លួនឯងបានបើដឹងតែខ្លួនឯងមិនដឹងថាស្លាប់ពេលណាទេជីវិតដែលកំពុងតែរស់នៅឥឡូវហ្នឹងខំប្រឹងឲ្យទានខំប្រឹងរក្សាសិលគោរពបម្រើមេត្តាបិតាបំពេញកាតព្វកិច្ចបំពេញតួនាទីជាកូនល្អជាប្តីល្អជាម្ដាយជាឪពុកល្អជាញាតិជិតខាងល្អជាប្រជាពលរដ្ឋល្អជាពុទ្ធបរិស័ទល្អជាអ្នកមានសិលល្អក្នុងសង្គមជាអ្នកមានការឲ្យទានសង្គ្រោះមនុស្សនៅជុំវិញខ្លួនដំណើរនេះបដិបទាននេះឈ្មោះថាជាអ្នកសន្សំពូជឲ្យខ្លួនឯងរស់បាននៅសេចក្តីសុខពីព្រោះយើងរាល់ថ្ងៃអត់មានអីជាទីពឹងបានទេតែកាន់បរិលោកខាងមុខហ្នឹងបងញាតិញោមមើលសក់ឡើងអំបិលម្រេចអីហ្នឹងមិនតាន់សស្គូទេនៅអំបិលម្រេចឥឡូវទេណាខ្ញុំដែរបងអំបិលម្រេចដែរបងអំបិលម្រេចជាមួយអំបិលមួយប៊ីចេងបុកប៉ាំងទៅអាត្មាថ្ងៃមុនឮតែគេថាអំបិលសក់អំបិលម្រេចដល់អាត្មាបុកអំបិលម្រេចដល់បុកអំបិលម្រេចអាម្រេចជាមួយនឹងអំបិលជាមួយនឹងអាប៊ីចេងដល់វាបុកម៉ត់ទៅខ្ញុំអីសក់ណាទៅណាសក់ញោមស្រីពងអង្គុយលើតុហ្នឹងបែបម៉េចគឺអំបិលម្រេចបែបហ្នឹងអូហើយពេលខ្លះចេះខំប្រឹងអូលាបថ្នាំបោះប៊ីចេងកុំឲ្យគេថាចាស់ណោះខំប្រឹងលាបខំប្រឹងកុំឲ្យគេថាចាស់ប៉ុន្តែមាននរណាទៅរៀបរៀងអាការចាស់នឹងបានខ្មៅតែពេល1ថ្ងៃ2ថ្ងៃដំបូងដល់ថ្ងៃទី3ឡើងគល់ប៉ុណ្ណេះបាទចូល7ថ្ងៃឡើងមកថ្នាំដៃបាត់ហើយលាបទៀតណាលាបចុះលាបឡើងលាបចុះឡើងលាបមិនឈ្នះទេកោថ្វាយព្រះណាទៅយួរសក់អំបិលម្រេចហ្នឹងចាស់ខ្លាំងកោចុះឡើងចុះឡើងកោតែបើសក់នៅខ្មៅនៅអាចចងក្បួយបានមិនជ្រុះនៅស្ដើងនៅក្រាស់ហ្នឹងនៅផលឡើយនៅទៅអ៊ូតនឹងអញចាស់តែអញនៅសក់អញមើលសក់អញខ្ញុំនឹកយើងនឹងចឹងមែនញោម
ស្វឹងណាស្វឹងស្រាងាយស្វាងដែរស្វឹងជាមួយនឹងរឿងអស់នេះមិនងាយស្វាងទេញាតិញោមហើយនឹងមកជម្រាបជូនចឹងជាការដាស់តឿនថាដំណើរជីវិតរបស់យើងគ្រប់គ្នារស់នៅឥឡូវនេះណាអត់មាននរណាដែលអាចកំណត់ថារស់នៅបានប៉ុណ្ណាទេទាំងក្មេងទាំងចាស់ទាំងស្រីទាំងប្រុសទាំងធំទាំងតូចទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកអាក្រក់ទាំងអ្នកល្អទាំងអ្នកសទាំងអ្នកខ្មៅបានព្រះអង្គសម្ដែងមុនព្រះនិព្វានថាមនីលណន់ស្មូនឆ្នាំងដែលធ្វើឆ្នាំងដោយដីទោះបីឆ្នាំងនោះឆៅក្តីឆ្អិនក្តីតែទីបំផុតនៃភាពជាអ្នកដីនោះនឹងដល់នៅការដៃធ្លាយមនីលអនន្តយ៉ាងណាមិញរូបរាងកាយរបស់សត្វទាំងឡាយក៏ដូចគ្នាអញ្ចឹងដែរមែនញាតិញោមយើងពេលខ្លះអន់ជាងឆ្នាំងដីផងណាគាត់តែព្រះអង្គទ្រង់ប្រៀបទេហើយកុំទៅប្រៀបជាមួយនឹងអាឆ្នាំងដឺរ៉ាកុំទៅប្រៀបជាមួយនឹងឆ្នាំងដៃឆ្នាំងអីហ្នឹងនោះហេតុអីបានព្រះអង្គទ្រង់ប្រៀបរូបរាងកាយយើងឧបមាទៅនឹងឆ្នាំងដីពីព្រោះវាងាយនឹងបែកធ្លាយហើយប្របាក់ថៃធូនណាប្របាក់ណាមើលរាល់ថ្ងៃនឹងខំប្រឹងថៃអស់ហើយណាលាបអានេះក៏លាបរឹតអានោះក៏រឹតចោះរឹតឡើងហើមដដែលជើងហ្នឹងក្បាលនឹងឆ្លីឡើងឆ្លីចោះឈឺដដែលចកេះនឹងលាបឡើងលាបចោះលេបឡើងលេបចោះថ្លើមនឹងចង់ពុលកលិននឹងចង់ខូចអស់ណានៅតែឈឺដដែលជាការបង្ហាញថាយើងគ្រប់គ្នាពុំអាចមានសមត្ថភាពមានអំណាចចូលទៅទប់ទល់ចូលទៅរារាំងអំពីដំណើរនៃការចាស់ឈឺស្លាប់នេះបានឡើយដាក់បានទេញាតិញោមអត់ទេណាអត់មាននរណាអាចរារាំងបានទេបច្ចេកវិទ្យាវិទ្យាសាស្ត្រកាន់តែទំនើបបើថាមុខជ្រួញវាមានអាចៈវាមានអាបោកវាមានអាបិតវាមានអាលៀបមើលទៅឃើញតឹងភ្លឺរលោងតែកុំភ្លេចវាបានតែមួយឆាវតែអស់ជាតិទឹកលុយអស់ជាតិថ្នាំជ្រួញដដែលចំដដែលជឿទៅលោកទៅមែនហ្នឹងហើយទេខ្ញុំកណានៅក្មេងអញ្ចឹងចង់ស្អាតចង់ល្អទេធម្មតាក៏ចង់ស្អាតចង់ល្អវាធ្វើអីក៏ធ្វើទៅណាតោះណាញោមគ្រាន់តែយើងមានស្មារតីថានេះគ្រាន់តែព្យាបាលគ្រាន់តែត្រួតត្រងវាធម្មតាក៏ហោះអញ្ចឹងញោមស្រីទៅការគេទៅកម្មវិធីឡើងផ្ទះគេបកកកូនគេវាត្រូវគូសចើមខ្លះទៅវាត្រូវបៀកការ៉ែមខ្លះទៅវាត្រូវបិទបាំងអាចចំនឹងខ្លះទៅប៉ុន្តែត្រូវមានស្មារតីថាធ្វើបែបនេះមិនមែនទៅស្វឹងអីទេគ្រាន់តែដើម្បីចូលចំណោមគេចោះព្រោះកុហកវាត្រូវតែអញ្ចឹងឯងហើយបើដូចអាត្មាទៅបិទទៅគូទៅបៀកទៅលាបស្អីលោកគ្រាន់តែសងៃមុខឡើងតែខ្លាញ់ប៉ុណ្ណឹងគេថាលងលាបម្សៅផងអាត្មាមិនដែលលាបម្សៅទេនិយាយមែនទេទៅមុខអាត្មាមិនដែលស្គាល់ជាតិម្សៅស្គាល់តែអាទឹកស្រាថ្នាំត្រាំឬឈើលាបមុខតែប៉ុណ្្នឹងលោកប្រាប់អញ្ចឹងទេណាឲ្យដឹងណាហ្នឹងហើយអាស្រាថ្នាំត្រាំឬឈើវាមានដងភ្លើងវាមានអីហ្នឹងណាអាហ្នឹងព្យាបាលណាមិនលាបឲ្យវាស្អាតអីវាទេតែព្យាបាលវាត្រូវទោសអីវាឲ្យថាប្រើម្សៅវាត្រូវទោសមែនទេតាហ្នឹងហើយលាបម្សៅវាត្រូវទោសអានេះមានប្រើម្សៅឯណាលាបតែអាស្រាថ្នាំត្រាំឬឈើហ្នឹងព្យាបាលមុនប៉ុណ្្នឹងទៅដល់លាបទៅវាអស់មុនអស់ស្នាងវាថាលោកនឹងប្រើម្សៅប្រើលាបដល់អស់ប្រហែលខ្លងទេដូច្នេះលោកធ្វើតាមលោកទៅណាអាហ្នឹងក៏លោកប្រាប់អញ្ចឹងប៉ុន្តែយ៉ាងណាក៏កុំស្រវឹងភ្លេចខ្លួនថាអញនៅក្មេងអញនៅស្អាតអញនៅល្អអញមិនអីទេកុំឲ្យសោះពីព្រោះអីពីព្រោះគ្មាននរណាមួយអាចកំណត់ថាសេចក្តីស្លាប់វាមានចំពោះតែមនុស្សចាស់ហើយក្មេងមិនអាចស្លាប់គឺពុំមានឡើយណាញោមណាអនុមោទនាភូមិនេះភូមិបលាំងភូមិបលាំងអ្នកបលាំងស្ដាប់បានទេបងអញ្ចឹងអាត្មាក៏តែលើកឡើងមកសម្ដែងពធប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់ពុទ្ធបរិស័ទញាតិញោមប្រុសស្រីដែលនៅក្នុងទីនេះសូមញាតិញោមចាប់តែចំណុចល្អទៅសិក្សាបដិបត្តិចំណុចណាមិនល្អទេក៏កុំយកចិត្តទុកដាក់បោះវាចោលកប់វាឲ្យចិត្តហើយយកតែចំណុចល្អទៅសិក្សាបដិបត្តិញាតិញោមនឹងទទួលបាននៅសេចក្តីចំរើនអនុមោទនាការចូលរួមសេចក្តីនៃព្រះធម៌សំគូដល់កាលវេលាត្រឹមប្រមាណ53នាទីប៉ុណ្ណេះឯងអេវ៉ាន់